អ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញចែងសេចក្តីប្រកាសព័ត៌មានច្រានចោលការចោតប្រក annt មកលើអញ្ញាធធថាបានប្រើអំពើហិង្សាលើក្រុមបាតុករអតីតបុគ្គលិកក្រុមហ៊ុន Nagawal អ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញបានចែងសេចក្តីប្រកាសព័ត៌មានបំភ្លឺរឿងដែលប៉ុន្មានថ្ងៃនេះមានការផ្សព្វផ្សាយព័ត៌មានមិនពិតមួយចំនួនតាមបណ្ដាញសង្គមដោយចោតប្រក annt មកលើអញ្ញាធធមានសម្បត្តិកិច្ចថា បានប្រើអង្គភិសាសាលើក្រុមបតកកដែលជាអតិតតបុគ្គលិកនិងបុគ្គលិកក្រុមហ៊ុន Nagavel សេចក្តីប្រកាសព័ត៌មានបានដូចនឹងថាដើម្បីជៀសវាងសាធារណជនមានការភ័ន្តច្រឡំតាមការផ្សព្វផ្សាយព័ត៌មានមិនពិតគ្មានមូលដ្ឋានត្រឹមត្រូវនិងច្បាស់លាស់ក្នុងនៃមូលបង្កាត់ចោតប្រកាសមកលើអាញាធមមានសមត្ថកិច្ចដែលកំពុងបំពេញភារកិច្ចការពារសន្តិសុខសុវត្ថិភាពសំដាប់ធ្នាប់ របៀបរៀបរយសង្គមនោះแนะនាំពីរដ្ឋបាលរាជធានីភ្នំពេញសូមធ្វើការបញ្ជាក់ជូនថាកន្លងមកក្រមបតកកដែលជាអតីតបុគ្គលិកនិងបុគ្គលិកក្រុមហ៊ុន Nagavel នៅបន្តសនសំចិត្តមកប្រមូលផ្ដុំធ្វើបតកម្មខុសច្បាប់តាមទីសាធារណៈដោយមិនអនុវត្តតាមការណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញដែលបានចម្រាបជូនជាចរន្តលើកចរន្តសា គយពេសសសិកដីជូនដំណឹងចុងក្រោយចុះថ្ងៃទី7ខែមីនាឆ្នាំ2022ហើយរដ្ឋបាលរាជធានីភ្នំពេញក៏នៅតែបន្តធ្វើការបញ្យលណែនាំឲ្យបិញ្ឈប់សកម្មភាពខុសច្បាប់ទាំងនេះនិងបានអញ្ជើញពួកគាត់ទៅទីលានប្រជាធិបតេយ្យដើម្បីធ្វើការសំដាញមតិដោយមិនអនុញ្ញាតឲ្យធ្វើការប្រមូលផ្តុំខុសច្បាប់តាមទីសាធារណៈឡើយអ្វីដែលគួរឲ្យកាន់តែសោកស្ដាយនោះ គ <laughs> ឺជ <laughs> ាមួយនឹងការអនុវត្តវិធានការរដ្ឋបាលវិធានការច្បាប់និងវិធានការអប់រំជាច្រើនលึกច្រើនសាពីសํานักអាញាធិការធម៌មានសមត្ថកិច្ចដើម្បីផ្ដល់ឱកាសឲ្យក្រុមប៉ាតកោធ្វើការពិចារណានិងភ្នាក់រលឹកក្រុមប៉ាតកោទាំងនោះបែរជាកាន់តែបន្តបំពេញធ្វើសកម្មភាពខុសច្បាប់ជាច្រើនលึกច្រើនសាបន្តបន្តទៀតតាមការរៀបចំរបស់អ្នកដឹកនាំរឿង ដើម្បីកេងចំណេញរូបភាពបំរាមហិច្ឆតារបស់ក្រុមខ្លួនរហូតឈានដល់ការបង្កើតឆុតឆាកសំដែងជាជនរងគ្រោះក្រោមរូបភាពផ្សេងផ្សេងខណៈពេលដែលអញ្ញាធមមានសមត្ថកិច្ចអញ្ជើញពួកគាត់ឲ្យឡើងរົດយន្តទៅធ្វើការសំដែងមតិនៅទីលានប្រជាធិបតេយ្យហើយប່າຍជាចោតប្រកាន់ថាអញ្ញាធមមានសមត្ថកិច្ចប្រើអំពើហិង្សាលើខ្លួនទៅវិញ